ួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាវិលមកកាន Channel នេះ KH សូមជូនព័ត៌មានកីឡាប្រចាំថ្ងៃបុននេតិបង្ហាញពីបច្ចេកទេសការពារដ៏ល្អរបស់ Delic សមាជិកថ្មី Juventus សល់តែប៉ុន្មានម៉ោងទៀត Mathieu Delic នឹងក្លាយជាកីឡាករ Juventus ជាផ្លូវការហើយក្រោយអតីតប្រធានក្រុម Ajax Amsterdam រូបនេះធ្វើដំណើរទៅទីក្រុង Turin កាលពីយប់មិញនឹងត្រូវធ្វើតេស្តសុខភាពនៅថ្ងៃនេះតារាឆ្នាំវ័យ19ឆ្នាំផ្ទេពីក្លឹបជើងឯកហូឡង់ទៅកាន់ Juventus ក្នុងតម្លៃ 67.5 លានដុល្លារដោយបានច្រានចោលក្លឹបយក្សជាច្រើនទៀតដែលចាប់អារម្មណ៍រូបគេដូចជា Barcelona Manchester United Liverpool Paris Saint-Germain ជាដើមដេលីកមានឈ្មោះបោះសម្លេងខ្លាំងក្រោយជួល Ajax Amsterdam ឈ្នះពានលីគកំពូលនិងឈ្នះពាន Dutch Cup ថែមទាំងរងជើងឯក Europa League ក្នុងឆ្នាំ2017ចំណឹងខ្សែការពារវ័យក្មេងរូបនេះល្អប៉ុណ្ណាយើងទៅមើលវីដេអូ4នាទី28វិនាទីបង្ហាញពីបច្ចេកទេសការពាររបស់គេនៅខាងក្រោមសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានស្ដាប់វីដេអូនេះចាប់ពីដើមរហូតមកដល់ចប់សូមចុចប៊ូតុង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗពី Channel នេះគេឯងហើយខ្ញុំនឹងត្រឡប់មកជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលា